chẳng cái này dương để tao đi trong cài để tao chỉ mới cài website ai cho một cài được thằng này màu nè thằng này nè bà nè đặt đồ đặt lại này màu sợ ai mới bà this is bà this is website first testing bà escape shift nhà chữ phí x bà chân refresh này máu khơi nha nè nè refresh bao giờ này nè refresh máu này refresh này nè đây bà chân này cứ chi website từ 4 lấy nhôm xa download website tay hết đã cho được không nè ta đã đời được biết chẳng mệt bạn chân được biết đã website mà để tao này check vào website đã website tới đại cái pra nè bạn chân này chiều website HTML thế bà website HTML nè chân website HTML này tao đã website HTML website PHP nhà tao này chăm bạc cả xem tiếp theo chân lớn nhất nhung bằng riêng vừa website HTML thế khi mà vừa thế nó nhung được biết làm lại ca chân nhung download website HTML là sạch mỗi dùng mà đặt bà free bà template bà template nè template website bà HTML source code bàខ្ញុំ download យកមកប្រើតែម្ដងបាទចាំមើលបាន website ណាខ្លះអីខ្លះ website ណាស្អាតខ្ញុំបើក 3 4 មកណាព្រោះខ្ញុំមិនដឹងថា website ណាដែលស្អាតទេខ្ញុំអត់ដឹងអញ្ចឹងខ្ញុំទៅបើកឲ្យច្រើនបន្តិចដើម្បីខ្ញុំអាច copy បានឃើញមួយណាស្អាតយកមួយនឹងទៅបាទមើល website មើល website ណាស្អាតអូនេះមាន free demo free អីទេណានេះ website ស្អាតទេរកមក website ណាតំណងស្អាតតិចមកចាំដាក់ទៅបាទនេះ website មកកណូខ្វះទេណា website ច្រើនណាស់នេះ website នេះមួយចុះបាទសាកមើលចុចមើលបាទមាន website ខ្លះលក់ website ខ្លះ free ណាអ្នកនរនេះបាទអញ្ចឹងអាច preview មើលទៅអូអានេះ WordPress មើលផងណាយើងអត់យក WordPress ទេគឺយើងយកតាក់ទងជាមួយនឹងtemplate របស់ website HTML ណាបាទអូនេះស្អាតដែរនេះបាទលក់ដឹងបាទហើយជាលក់ណា website គេធ្វើដើម្បីលក់បាទចឹងឬក៏អាចអ្នកខ្លះគេធ្វើ free ដែរណាមិនលក់ទាំងអស់ទេបាទចឹងខ្ញុំយកនេះមួយចោះណាចាំមើលគេលក់ឬក៏មិនលក់បើលក់បិទចោលបាទប៉ុន្តែបើ free យើងអាចទាញយកទៅបាទនេះ website នេះណាបាទអញ្ចឹង website នេះអូ download ចឹងប្រហែលជា free ទេអញ្ចឹងខ្ញុំយកនេះមួយចោះ download បាទនេះ download មកហើយបាទអញ្ចឹងខ្ញុំបើកមើលសិនថាតើវា free ឬក៏មិន free ឬក៏ជា website លក់ឬក៏មិនបាទខ្ញុំបើកមើលបាទខ្ញុំ extract មួយសិនបាទ extract វាណាបាទ extract វាមក unzip ដោយសារវាជា file zip អញ្ចឹងយើង extract វាសិនមក copy អានេះ copy ណា control x យកតែម្ដងមកចូលទៅក្នុង document របស់យើងចូលទៅក្នុងនេះខ្ញុំដាក់ថា website template មួយចុះបាទឬក៏ pass យកតែម្ដងណា pass យកទៅបើកក្នុងនេះអូ HTML ទេណាបាទអញ្ចឹងយើងអាចបើកតេស្តមើលតើវាយ៉ាងម៉េចយ៉ាងម៉េចបើកតេស្តមើលមកឃើញហើយឃើញ website របស់គេដែលគេដាក់ឲ្យយើងហើយអញ្ចឹង website នេះជា website បាទ website អីយ៉ាងម៉េចយើងអាចមើលបាននេះក្នុងនេះណានេះមើលបានហើយអូខេហើយអូខេណាអញ្ចឹងយើង upload website នេះចុចបានអូខេ website ដែលយើង download មិញណាបាទ website នេះអូខេបាទអញ្ចឹង website បែបនេះបាទ free ទាំងអស់ឃើញទេបាទអញ្ចឹង free មក play ហើយមានស្អាតជាងនេះទៀតណាបាទអញ្ចឹងខ្ញុំ download បានខ្ញុំសារ upload ចូល website របស់យើងតើ upload ដោយរបៀបយ៉ាងម៉េចបាទអញ្ចឹងដើម្បី upload អ្នកទាំងគ្នាអាចប្រើ WinSCP ដើម្បីធ្វើឬក៏យើងអាចបាទអ្នកទាំងគ្នាអាចប្រើវិធីសាស្ត្របាទ copy ដាក់ USB ហើយដាក់ក៏បានដែរណា copy ដាក់ USB ដាក់ក៏បានដែរព្រោះមេរៀន USB បរៀនសប្តាហ៍មុនហើយណាបាទអញ្ចឹងឥឡូវចេះយើងប្រើ WinSCP ចុះនេះទៅ download កម្មវិធីមួយបាទកម្មវិធីមួយណាឈ្មោះ WinSCP បាទខ្ញុំ download កម្មវិធីមួយសិន WinSCP
បាទ Win SCP free ទេ Win SCP បាទ PC អញ្ចឹងទៅដាក់ PC ផងណាបាទ Win SCP PC អញ្ចឹងអ្នកទាំងនេះប្រើកម្មវិធីនេះដើម្បី upload ឬក៏ download file របស់យើងចាំមើលមើលតើការ download upload ហ្នឹងរបៀបយ៉ាងម៉េចធ្វើយ៉ាងម៉េចมันបានប្រើនេះ download មកបាទ download មកណាបាទ download ប្រើមកបាទចឹងប្រហែលការងាររបស់យើងនេះតិចទៅដើម្បីបាន website មួយប្រើបាទដើម្បីបាន website មួយប្រើដើម្បីឲ្យយើងមានគ្រឹះដើម្បីទៅ cloud របស់យើងបាទ Win SCP មកហើយចឹងខ្ញុំទៅឡើង Win SCP ខ្ញុំ copy ទៅដាក់នៅក្នុងទីតាំងរបស់ខ្ញុំមួយសិនបាទទីតាំងនេះបាទទីតាំងរបស់នេះរបស់ខ្ញុំដាក់មកកញ្ចប់ហ្នឹងទៅបាទអញ្ចឹងបើកមកបាទបើឲ្យទៅឡើងមកណាទៅឡើងវិញមកបាទអញ្ចឹងដាក់ខ្ញុំ log admin ណាបាទអាស័ព្ទមក next ទៀតនេះរហូតមកណាព្រោះ install software បាទអត់មានអីត្រូវរៀនអីទៀតទេអស់ហើយបាទនេះ Win SCP មកហើយណាfinish មក finish ហើយបើកមកអានេះបិទចោលហើយដោយសារវានេះរបស់វាទេណានេះរបស់វាណា Win SCP នេះបើកមកវាចេញបែបនេះនេះដល់នេះយក Win SCP បាទ Win SCP មកណាបាទ Win SCP មកហើយអ្នកទាំងនេះ host name នេះគឺ password របស់យើង 192.168.10.8 port បាច់កែទេ user របស់យើងroot ដាក់ root ទៅ admin add 123អូខេបាទ save មក save ក៏ save ទៅ save អាចមើលថ្ងៃក្រោយបានទៀតបាទ folder ណានសិនទៅ save អាចចុចលើថ្ងៃក្រោយអាច login បានចុចលើនេះមក login បានណាចុចលើពីវា login មក accept មក password admin add 123ចូលបាទអូខេបាទចូលហើយវាចូលនៅក្នុង directory របស់ខ្លួនឯងអញ្ចឹងអ្នកនរនេះអាចចូលទៅ directory គេផ្សេងបាទវាយក្នុងនឹងមកបាទវាយក្នុងនឹងមក root នេះ root ឃើញ root នេះរបស់យើងអញ្ចឹង root ហើយ folder របស់យើង folder var folder var w 3ដងនេះ html បាទមកដល់ html ណានេះអានេះ file ដែលយើងបានកែប្រែនេះអាចកែប្រែលើនេះបានចុចលើ edit ហ្នឹងមកនេះឃើញទេអាចកែប្រែនេះបានឃើញអត់កែប្រែមកបាទអញ្ចឹងខ្ញុំកែប្រែដាក់បាទ sample website បាទ save ណា save ហើយខ្ញុំ save ចុច control នេះមិញណាខ្ញុំ save ណានឹងសាក refresh នេះថាមើលមកឃើញអត់នេះ simple website ចេញមកហើយណាបាទអញ្ចឹងយើងលុបនេះចោលលុបចោលលើនេះលុបចោលហើយទៅបើកអារបស់យើងមុនបន្តិចក្នុង document ក្នុង Linux អញ្ចឹងនេះក្នុងនេះបាទហើយមិននៅក្នុង website របស់យើង website យើងឈ្មោះនេះមែនអត់ select លើវាទាំងអស់ទាញតម្លាក់មកចូលក្នុងនេះទាញតម្លាក់ចូលណាទាញតម្លាក់ចូលមកបាទអូខេមកបាទបញ្ចប់ដាំ transfer មកឃើញទេ transfer ចូលអស់ហើយណាចូលអស់ហើយអ្នកបិទអានេះមកឬក៏បើកកន្លែង website របស់យើងមកសុំតោះមែននេះទេណាចិត្តច្រឡំនេះ refresh មកបាន website មួយឃើញ website នេះចុចបានអានេះគឺជាបាទ web server ណាបាទ web server យើងធ្វើ web server បានមួយអូខេអញ្ចឹងលក្ខណៈ static web server static ណាហើយនឹងមាន website static មួយជា sample បាទអញ្ចឹងយើងអាចចុចបានអញ្ចឹងតកតងជាមួយនឹងការធ្វើបាទការប្រើប្រាស់បាទការដំឡើងបាទអញ្ចឹងចិត្តចូលដល់ចំណុចរបស់យើងធំហើយណាចិត្តចូលហើយអញ្ចឹងអ្នកទាំងនេះអាចសាកការងារនឹងសាកមើលខ្លួនឯងណាបាទសាកមើលខ្លួនឯងអញ្ចឹងខ្ញុំតម្លាក់ assignment មួយចុះដាក់នឹងធ្វើជា assignment បដ ாய் ណាបាទដាក់នឹងធ្វើជា assignment អញ្ចឹង submit assignment ខ្ញុំផងណាបាទ
ចឹងខ្ញុំទៅសេនៅក្នុងនេះមួយសិនខ្ញុំដាក់ថា assignment បាទ assignment បាទ install website static ណា static ហ្នឹងគឺខ្ញុំធ្វើមិននឹងឯងបាទ web server អញ្ចឹងធ្វើមិនឲ្យចេញដូចខ្ញុំធ្វើណាបាទធ្វើមិនឲ្យចេញដូចខ្ញុំធ្វើអញ្ចឹងខ្ញុំតម្លាក់ file នឹងឲ្យហើយចាំធ្វើណាបាទអញ្ចឹង assignment អញ្ចឹងអានេះខ្ញុំដាក់ file បាទ website static បាទ file website static ខ្ញុំតម្លាក់ file នឹងឲ្យទៅកន្លែង download មិញfile បាទអញ្ចឹងខ្ញុំឲ្យ file ណាខ្ញុំឲ្យ file HTML ដែលជា file website ហើយបន្ទាប់មកជួយធ្វើ assignment នេះទាក់ទងជាមួយនឹងការដំឡើង web server នៅលើ Linux ដើម្បីឲ្យ server Linux របស់យើងក្លាយទៅជា web server ដែលអាចដាក់ website បានហើយយើងអាចបើកទៅឃើញដូចអ្វីខ្ញុំបានបង្ហាញណាបាទអញ្ចឹងទាក់ទងជាមួយនឹងការងាររបស់យើងគឺត្រូវមើលវីដេអូក៏បានឬក៏មើលនៅក្នុងមេរៀនរបស់យើងក៏បានដែរធ្វើបានដូចគ្នាណាខ្ញុំធ្វើតាមតម្រងរបស់អ្វីដែលយើងបានរៀននឹងឯងណាអត់មានអីប្លែកទេបាទអញ្ចឹងតាក់ទងជាមួយ website បាទអញ្ចឹងបើសិនជាយើងមាន website ច្រើនក៏អាចធ្វើបានដែរណាបាទមាន website ច្រើនយើងបង្កើត folder មួយទៀតមកណាយើងបង្កើត folder មួយទៀតមកដាក់មកបានដូចគ្នាទេអត់មានបញ្ហាទេណាបាទអញ្ចឹងនេះគឺជា website លក់ទំនិញបាទប្រភេទ e-commerce អញ្ចឹងយើងអាចនេះទៅបាទអញ្ចឹងតាក់ទងជាមួយនឹងwebsite របស់យើង simple ខ្ញុំគិតថាប៉ុណ្ណឹងបានហើយបាទឬយើងចង់បាន website មួយទៀតចាំខ្ញុំដាក់ឲ្យមួយទៀតបាទតេស្តផ្សេងទៀតអញ្ចឹងតាក់ទងជាមួយនឹងមេរៀនបន្តទៀតបាទមេរៀនបន្តទៀតណាមេរៀនបន្តទៀតគឺយើងរៀនជាមួយនឹងបើធំតិចណាបាទនេះតេស្ត website អូខេណាយើងបាទ Apache HTTPD បាទ Apache HTTPD អញ្ចឹងខ្ញុំសូមបង្ហាញ website តិចទៅជាមួយ Apache HTTPD អានេះមិនមែនទេនេះយើងបើកជាមួយ file ទេឃើញ file វាចេញមកហ្នឹងតែ C តែអីណាអានេះយើងបើកមួយ file ទេណាយើងបើកតេស្តទេណាតែដល់ពេលយើងបើកជាមួយនឹងwebsite គឺវាមានទម្រង់បែបនេះបាទអញ្ចឹងអ្នកទាំងនេះអាចចុចលើនេះបានបាទទាក់ទងជាមួយនឹងឃើញនេះហ៎អ្នកទាំងនេះអាចបើកជាមួយ Firefox បាទខ្ញុំសូមបើកជាមួយ Brave សាមើលមកតែវាចេញយ៉ាងម៉េចបើកមួយ Brave នេះទាំងនេះឃើញវាចេញ non sexual ហ្នឹង non sexual ចេះអញ្ចឹងគឺដោយសារវាអត់អានឹងឯងវាអត់អា HTTPD នឹងសំទោសអត់ ASL ណាឬគឺយើងអាចបើកជាមួយនឹង Firefox ខ្ញុំ download Firefox ឲ្យមើលមួយណាបាទ Firefox បាទតែមើលមួយ Firefox គឺមើលទៅឃើញទាំងអស់ឃើញច្បាស់បាទខ្ញុំ download បាទនេះ Firefox ណា download មក save មក save ឲ្យបើកវាមកខ្ញុំ download ខ្ញុំទៅឡើង Firefox ឲ្យមើលមួយទៀតណាបាទអញ្ចឹងយើងអាចបើកឲ្យតេស្តមើលបាទអញ្ចឹងតាក់ទងជាមួយ WinSCP អ្នកទាំងនេះយកទៅរៀនប្រើណាហើយមើលវីដេអូមួយមកអ្នកទាំងនេះ
ខ្ញុំគាត់ថាអាចធ្វើបានពីព្រោះវាអត់ច្រើនទេឡើយហ្នឹងវាអត់ច្រើនទេណាអញ្ចឹងខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹង ASL បន្តិចបាទ ASL អ្នកទាំងនេះចង់មើលច្បាស់អ្នកទាំងនេះអាចប្រើជាមួយ Firefox បាទ Firefox ណាព្រោះ Firefox ដល់ពេលចុចមកបានឃើញដល់ពេលយើងប្រើមួយ browser ផ្សេងអ្នកទាំងនេះដំបងជាពិបាកមើលបន្តិចពិបាកមើលបាទពិបាកមើលណាបាទអញ្ចឹងដើម្បីកុំឲ្យពិបាកមើលគឺយើងត្រូវការមើលអាតិចហ្នឹងបាទមើលអាតិចដើម្បីវាមានភាពខុសប្លែកគ្នាងាយស្រួលមើលណាបាទចុចនេះមកបាទ skip ចោល skip ទៀតបាទ skip ទៀតណាខ្ញុំ skip ចោលអស់បាទតែនេះគឺអត់ត្រូវការនេះទេ start នេះខ្ញុំផាសចូលយកតែម្ដងនេះផាសនេះនេះអានេះវាអត់ S ណា HTTPS ណាបានវាមាន encryption ណាឥឡូវខ្ញុំវាយតែ IP មកទេខ្ញុំវាយតែ IP ប៉ុណ្ណេះទេណាខ្ញុំលុប index ចោលខ្ញុំវាយតែប៉ុណ្ណេះថាអញ្ចឹងវា load មកបែបនេះនេះវាចេញ non secure នេះឃើញ HTTP នេះឃើញ HTTP ច្បាស់ចាស់ហ៎នៅពេលដែលយើងវាយឥឡូវយើងវាយជាមួយនឹង youtube.com ឃើញវាមានសញ្ញាកុនសោហ៎សញ្ញាកុនសោដល់ពេលយើងដាក់ចេះនេះឃើញមាន HTTPS ហ៎នេះខុសគ្នាត្រង់ S មិន S ណានេះឃើញ HTTPS ហ៎បាទឃើញ HTTPS ហ៎ដល់ពេលរបស់យើងហ្នឹងវាអត់មានទេវាអត់មាន S ហ៎ឃើញវាចេញកុនសោខ្វែងនេះឃើញអត់ឃើញវាមាន S ហ៎បាទខណៈអត់មាន S អញ្ចឹងគឺវាគេហៅថាអត់មាន SSL អត់មាន SSL តើ SSL យកមកដើម្បីធ្វើអីយកវាមកគឺដើម្បី encrypt ព័ត៌មានដែលយើង log on តាមឬក៏យើងប្រើតាម web page នីមួយតែងតែមានបាទ user សម្រាប់ log on គេហៅថា authentication ប្រសិនបើយើងអត់បាន encrypt ទេនៅពេលដែលយើងចុច post ចុចលើ post ណា post ហ្នឹងគឺ submit នៅពេលយើងចុច submit គឺវានឹងផ្ញើព័ត៌មានទាំង password ទាំង user បាទឆ្លងកាត់បាទបណ្ដាញអ៊ីនធឺណិតរបស់យើងទៅកាន់ server អញ្ចឹងវាធ្វើឲ្យអ្នកដែលលួចតាមបណ្ដាញអ៊ីនធឺណិតហ្នឹងគឺចាប់ព័ត៌មានរបស់យើងបានអញ្ចឹងកាលណាចាប់ព័ត៌មានរបស់យើងបានវាមានរឿងពីរកើតឡើងទី1ចាប់បានតាមរយៈយើងប្រើ SSH បាទ SSL ណាបាទទី2គឺយើងអាចចាប់បានតាមរយៈអត់មាន SSL អញ្ចឹងអាអត់មានហ្នឹងគឺ HTTP តទេនេះដូច website របស់យើងនេះអត់មានទេអត់មានទេបាទនេះមានន័យថាវាអត់បានបំលែង user នៅមួយ password របស់យើងទៅជាទម្រង់ដែលយើងមើលមិនយល់ទេបាទអញ្ចឹងបើសិនជាយើងមាន SSL មានន័យថាវានឹងបំលែង user និង password របស់យើងទៅជាទម្រង់ដែលមនុស្សអាចមើលយល់ទេវាបំលែងបែបហ្នឹងទោះបីចាប់បានយកមក login ក៏ login អត់បានដែរប៉ុន្តែប្រសិនបើយើងអត់មានដោយករណីរបស់យើងអញ្ចឹងយើងអត់មានប្រើ SSL ទេកាលណាអត់ប្រើ SSL វាចេញ HTTP ទៅទេអញ្ចឹងវាចេញ HTTP ទៅទេបែបនេះនៅពេលដែលគេចាប់បានគឺចាប់បាន plain text ចាប់បាន plain text ស្អីគេ plain text គឺជាទម្រង់ដើមសរសេរមិនចេញអញ្ចឹងគេអាចចាប់បានគេអាចយកមក login គឺបានអញ្ចឹងអាបានបែបនេះវាធ្វើឲ្យយើងនឹងពិបាកទី1គឺខាតពេលក្នុងការ fix server របស់យើងឡើងវិញទី2បើសិនជា website របស់យើងជា website ធំតាក់ទងជាមួយ stock តាក់ទងមួយលុយគេអាចកែប្រែព័ត៌មានអស់នោះបានអញ្ចឹងអ្នកនរនឹងអាចមានបញ្ហាធំបើ website ធម្មតាវាអត់ប៉ះពាល់អីទេប៉ុន្តែបើ website មិនធម្មតាអានឹងកាន់តែរឿងកាន់តែច្រើនទៅបាទវាអាស្រ័យទៅលើជាក់ស្ដែងថាតើយើងដោះស្រាយឬក៏យើងជាស្អីតែប៉ុណ្្នឹងទេបាទអញ្ចឹងកន្លែងនេះគឺបាទខ្ញុំចង់បញ្យល់តែប៉ុណ្្នឹងឯងតាក់ទងជាមួយនឹងSSH ឬក៏មិនមាន SSL បាទ SSH សំដៅ HTTP ជាមួយនឹង HTTPS ឬក៏ SSL ឬក៏ non SSL បាទអញ្ចឹង SSL ឬក៏ TSL បាទ TSL ហ្នឹងគឺគេនិយោទៅប្រើនៅក្នុង web បាទ web ណាយើងផ្ញើ email ចុះឡើងហ៎បាទនោះ TSL ហើយអញ្ចឹង service របស់ ASL គឺអាច encrypt បានទាំង mail ទាំងព័ត៌មាននៅលើ website ដែលឆ្លងកាត់លើ website email ខ្លះមិនបានឆ្លងកាត់លើ website ទេ email ខ្លះគាត់ប្រើជាមួយនឹងបាទ Microsoft Outlook ឬក៏ប្រើជាមួយនឹង application ផ្សេងអញ្ចឹងអានឹងក៏គេអាច encrypt បានដែរតាមរយៈ port របស់វាអញ្ចឹងប្រសិនបើយើងអត់ប្រើជាមួយនឹង ASL ទេកាលណាយើងផ្ញើ email ចុះឡើងគេក៏អាចចាប់ email របស់យើងបានដែរ
បាទចាប់ email របស់យើងយកទៅមើលបានតាក់ទងជាមួយនឹង technology របស់ SSL ក្នុងការ encrypt អញ្ចឹងមានច្រើនប្រភេទបាទមានច្រើនប្រភេទប្រសិនបើយើងប្រើ technology ខ្ពស់គេមិនអាចបកប្រែបានទេខ្ញុំឧទាហរណ៍មួយតាក់ទងជាមួយនឹងការបកប្រែបាទយើងអាច search បានយើងអាចយកទៅប្រើបានក្នុងទម្រង់ច្រើនបែបដែលយើងគិតថាផលប្រយោជន៍បាទយើងអាចវាយសារលបងតាក់ទងជាមួយនឹង encrypt and decrypt អញ្ចឹងអ្នកទាំងនេះអាចប្រើ website ណាមួយសម្រាប់ decrypt ឬក៏ encrypt បាទអានេះគឺគ្រាន់តែឧទាហរណ៍ទេណាបាទឧទាហរណ៍ខ្ញុំសរសេរមួយខ្ញុំសរសេរដាក់ password របស់ខ្ញុំចុះ I note password ខ្ញុំ note password ខ្ញុំណាខ្ញុំដាក់ថា password របស់ខ្ញុំគឺmy password ខ្ញុំសេ my password បាទអ្នកទាំងនេះចង់ផ្ញើទៅអ្នកដទៃណាមួយតែអ្នកទាំងនេះត្រូវចំណាំ my password Telegram my password Telegram ណា my password Telegram ខ្ញុំដាក់ទៅនេះបាទ Telegram អញ្ចឹងអ្នកទាំងនេះទៅសេ password មិនអញ្ចឹងទេA B C D 1 2 3 4សេចេះចុះប៉ុន្តែអ្នកទាំងនេះចង់ផ្ញើទៅមនុស្សម្នាក់ទៀតបាទប៉ុន្តែយើងបានណាត់គ្នាហើយថារបៀបបកប្រែរបៀបអីហ្នឹងគឺធ្វើអញ្ចឹងអ្នកទាំងនេះអាចប្រើ secret password secret នៃ pass secret កន្លែងនេះគឺលេខសម្ងាត់ដើម្បីបកប្រែអានេះបានខ្ញុំដាក់ថា ABC ចុះបាទអ្នកទាំងនេះចុច encrypt មកចុច encrypt ណានេះគឺវាបានបែបនេះអញ្ចឹងអ្នកទាំងនេះ copy អានេះឲ្យគេទៅបាទ copy អានេះឲ្យគេណាcopy នេះឲ្យគេទៅប្រាប់គេថា password Telegram ប្រាប់គេថា password Telegram ទៅអញ្ចឹងអ្នកដែលទទួលបាន password នេះมันអាចយកទៅ log on បានទេតលតែអ្នកទាំងគ្នានេះយកអា password នេះយកមក pass កន្លែងនេះ pass កន្លែងនេះឲ្យត្រូវមានអា pass encrypt នេះទៀតនេះ pass crypt នេះទៀតហើយត្រូវមាន pass secret នេះទៀត ABC នេះទៀតអញ្ចឹងត្រូវមានអានេះត្រូវមានអានេះដាក់អានេះមកវិញមកឥឡូវដាក់ឧទាហរណ៍ហ្នឹងខ្ញុំលុបនេះចោលហើយលើចោលយើងមិន decrypt មកវិញ decrypt មកវិញណា decrypt មកវិញគឺវាទាមទារជាមួយនឹង pass key pass នេះ ABC ឥឡូវខ្ញុំដាក់ឲ្យផ្សេងដាក់ SS អញ្ចឹងទៅ decrypt ណាសុំតោះដាក់នេះវិញណាបាទ decrypt នេះគឺវាដាក់ ABC ដាក់ត្រូវសិនណាអូ decrypt ដាក់ទៅនេះហើយចាំនេះបានមកវិញណាប៉ុន្តែបើយើងដាក់នេះខុស SS 3ដងយើងបានអីឃើញវាអត់ត្រូវទេអញ្ចឹងត្រូវដាក់ទៅនេះឲ្យត្រូវណាបានមកវិញ ABC មក encrypt មកបានវា load ចេះត្រូវឃើញទេអញ្ចឹងអានេះឯងគេហៅថា encrypt ឬក៏ decrypt បាទឬក៏ SSL វាប្រើ technology អញ្ចឹងឯងដើម្បីយើងបកប្រែអញ្ចឹងកាលណាបកប្រែនេះវាមានរបៀបបកប្រែវាច្រើនណាស់នេះ technology វាអញ្ចឹងច្រើនមានបាទហាស់កាន់តែធំគឺកាន់តែ secure អញ្ចឹងអ្នកទាំងនេះអាចជ្រើសរើសទៅតាមរបៀបអ្វីដែលយើងចង់ធ្វើបាទមានច្រើនរបៀបបែបហ្នឹងអានេះហៅ encrypt decrypt ហើយអញ្ចឹងតាក់ទងជាមួយនឹង technology របស់ SSL វាតម្រង់ហ្នឹងបាទតម្រង់ហ្នឹងណាប៉ុន្តែអ្វីដែលខ្ញុំបានឧទាហរណ៍នេះគឺជាតម្រង់ text ប៉ុន្តែការដំណើរការវាមិនជាខុសគ្នាអីទេវាតម្រង់នឹងឯងបាទអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់គឺតាក់ទងជាមួយនឹងការងារប៉ុណ្ណឹងណាអញ្ចឹងឥឡូវដល់ម៉ោងសម្រាប់ហើយយើងអាចសម្រាប់សិនទៅហើយវីដេអូនេះខ្ញុំអាប់ឡូតចូលចាំមើលក្នុងនេះទៅណាបាទទាំងពីរហ្នឹងអូខេអរគុណច្រើន